សេនាជជនជាទីមេត្រីនៅថ្ងៃអង្គារទី10ខែមករាឆ្នាំ2023តូឡាការនៃប្រទេសអ៊ីរ៉ង់បានចែងបញ្ជាឲ្យប៉ូលីសធ្វើការដាក់ទណ្ឌកម្មយ៉ាងមឹងម៉ាត់បំផុតចំពោះអ្នកដែលបំពានច្បាប់ទូក្រមារបស់ប្រទេសបន្ទាប់ពីមានបាតកម្មតវ៉ា74ខែប្រឆាំងនឹងវិធីនានាទាំងនេះតូឡាការអ៊ីរ៉ង់នៅថ្ងៃអង្គារបានបញ្ជាឲ្យប៉ូលីសដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងចំពោះអ្នកដែលបំពានច្បាប់ទទួលក្រមារហិជ្ជប្របស់ប្រទេស បន្ទាប់ពីមានការតបវាបង្ហូរជាមជ្ឈិត4ខែប្រឆាំងនឹងវិធានការទាំងនេះនេះបិយងតាមការចេញផ្សាយដោយទីប្រឹក្ញសារព័ត៌មាន AFP នៅថ្ងៃអង្គារទី10ខែមករាឆ្នាំ2023បាតកម្មបានវេលុកប្រទេសអ៊ីរ៉ង់ចាប់តាំងពីកញ្ញាមោសាអាមេនីជនជាតិខើតអាយុ22ឆ្នាំត្រូវបានសម្ឡាប់នៅក្នុងមន្ទីរឃុំឃាំងកាលពីថ្ងៃទី16ខែកញ្ញាបន្ទាប់ពីនាងត្រូវបានចាប់ខ្លួនក្នុងទីក្រុងតេហេរ៉ង់ ក្រោមការចោលប្រកានពិបត្តិបំពៀនច្បាប់ហីចាប់ចាប់តាំងពីការតវ៉ាបានទូឡាំងអង្គភាពប៉ូលីសសិលធាត់ដែលមានភារកិច្ចអនុវត្តច្បាប់បិទបាំងមុខមិនសូវឃើញចេញមុខទេហើយស្រ្តីបានដើរតាមដងផ្លូវដោយមិនប្រកាន់ជាកតាបកិច្ចប៉ុន្តែអាជ្ញាធរបានបង្ខាំងពីកម្រិតនៃការអត់ឱនទឹកជាំុនតាំងពីដើមឆ្នាំនេះដោយប៉ូលីសបានประเมินថាស្រ្តីត្រូវតែទទួលក្រមារសម្បីតែក្នុងរបជនកាលពីថ្ងៃអង្គារទី20សារប្រមានមេ បានរាយការណ៍ថារដ្ឋអាជ្ញាសាធារណៈបានចេញសេចក្តីណែនាំមួយដែលប៉ូលីសត្រូវបានបញ្ជាឲ្យដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងរាល់ការរំលោភលើច្បាប់ហិច៉ាប់អញ្ញាធម៌បាននិយាយថាមនុស្សរាប់រយនាក់រួមទាំងបុគ្គលិកសន្តិសុខត្រូវបានសម្ឡັບនឹងរាប់ពាន់នាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងការតវ៉ាដែលពួកគេ២ពាន់នាក់ជាទូទៅថាជាកុបកម្មក្នុងប្រមាណសប្តាហ៍ថ្មីថ្មីនេះតឡាកាបានបិទហាងកាហ្វេនិងភោជនីយដ្ឋានជាច្រើនដែលមានបុគ្គលិកស្រីមិនទទួលហិច៉ាប់